រិញ្ញាបត្រអនុបណ្ឌិតនិងបណ្ឌិត CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងបាទប្រិមិត្តទស្សនិកជនជាបន្តទៅនេះសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានក៏ដូចជាសេចក្តីរាយការណ៍របស់ភ្នាក់ងារយើងតាមបណ្ដាខេត្តបន្ទាប់នេះសូមគោរពអញ្ជើញប្រិមិត្តទស្សនិកជនជួបជាមួយនឹងអ្នកនាងសកុនធីរីធ្វើសេចក្តីរាយការណ៍ពីខេត្តបន្ទាប់សូមអរគុណទស្សនិកជនជាទីគោរពប្រជាពលរដ្ឋមកពីបណ្ដាឃុំចំនួន8នៅក្នុងស្រុកបណ្ណន់ប្រមាណជា700នាក់បានមកជួបជុំគ្នានៅមុខប្រាង្គប្រាសាទបណ្ណន់ដើម្បីបញ្ចេញនៅមតិយោបល់ក៏ដូចជាបញ្ហាចម្ងល់មួយចំនួនជុំវិញមូលដ្ឋានរបស់ខ្លួនដើម្បីឲ្យវាគ្មិនធ្វើការបកស្រាយនៅចម្ងល់របស់គាត់ក៏ដូចជាបញ្ហារបស់គាត់ដែលបានកើតឡើងធ្វើយ៉ាងណាដើម្បីរក្សាគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំងអស់គ្នាបាននន់គឺជាស្រុកមួយក្នុងចំណោមស្រុកទាំង13របស់ខេត្តបាត់ដំបងដែលបាននឹងកំពុងបន្តនៅនិរន្តរភាពនៃដំណើរការកសាងនិងអភិវឌ្ឍទឹកដីមួយនេះឲ្យមានការរីកចម្រើនលើគ្រប់វិស័យទាំងវិស័យរដ្ឋនិងវិស័យឯកជនដោយឡែកការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលមានលក្ខណៈសម្បត្តិទាំង9ចំណុចនោះត្រូវបានអាជ្ញាធរដែនដីក៏ដូចជាសមត្ថកិច្ចរួមនឹងប្រជាពលរដ្ឋទូទាំងស្រុកគឺបានខិតខំយកចិត្តទុកដាក់ក្នុងការអនុវត្តប្រកបដោយភាពរលូននិងទទួលបាននូវភាពជោគជ័យជាបន្តបន្ទាប់បើទោះបីជាមានចំណុចខ្លះមិនទាន់អនុវត្តបានយ៉ាងណាក៏ដោយក៏គោលនយោបាយនេះកំពុងត្រូវបានទទួលស្គាល់ពីសំណាក់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈចូលលើកត្តានេះហើយទើបធ្វើឲ្យមានការបើកនៅវេទិកាសាធារណៈនេះឡើងដើម្បីចង់ដឹងពីតម្រូវការនិងសំណូមពរចាំបាច់នានារបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដើម្បីឲ្យអាជ្ញាធរដែនដីក៏ដូចជាសមត្ថកិច្ចពាក់ព័ន្ធនានានោះឲ្យបន្តការអនុវត្តគោលនយោបាយនេះឲ្យកាន់តែបានទទួលភាពជោគជ័យថែមទៀតនេះគឺជាការលើកឡើងរបស់ឯកឧត្តមសេនីយ៍ឯកសុកផលអគ្គស្នងការរងនគរបាលជាតិក្នុងការបើកវេទិកាសាធារណៈស្ដីពីភូមិឃុំមានសុវត្ថិភាពនាព្រឹកមិញនេះនៅមុខរមណីយដ្ឋានប្រាសាទភ្នំបណ្ណន់ខេត្តបាត់ដំបងចាស់ពាក់ព័ន្ធនឹងគោលបំណងនៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពនេះដែរត្រូវបានឯកឧត្តមសុកផលបញ្ជាក់យ៉ាងដូចនេះថាយើងចង់ប្រមូលផ្ដុំដោះស្រាយអំពីបញ្ហាសន្តិសុខសុវត្ថិភាពសង្គមដែលកើតមាននៅក្នុងសង្គមរបស់យើងនៅក្នុងការលំបាករបស់ប្រជាពលរដ្ឋយើងហើយទី2គឺថាយើងចង់បានការចូលរួមនឹងឲ្យបានខុសៗទាំងអស់គោលនយោបាយនេះគឺបាននាំនៅសេចក្តីសុខនាំមកនៅការដោះស្រាយជាសុខភាពជូនដល់ប្រជាពលរដ្ឋយើងបានច្រើនឯកឧត្តមក៏បានលើកបញ្ជាក់ទៀតថាបើទោះបីជានៅចំណុចខ្លះមិនទាន់អនុវត្តបានឲ្យរួចរាល់ជាស្ថាពរយ៉ាងណាក៏ដោយបញ្ហាដែលនៅសេសសល់នោះគឺប្រជាពលរដ្ឋខ្លួនឯងផ្ទាល់ក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចត្រូវបន្តការអនុវត្តរួមគ្នាដើម្បីទប់ស្កាត់ឲ្យខានតែបានចាសសូមអរគុណនាងខ្ញុំសុគន្ធធីវីធ្វើសេចក្តីរាយការណ៍ពីខេត្តបាត់ដំបងបាទអរគុណនាងសុគន្ធធីវីបាទជាបន្តទៅនេះសូមគោរពអញ្ជើញប្រិមិត្តទស្សនិកជនជួបជាមួយភ្នាក់ងារយើងនៅខេត្តកំពង់ឆ្នាំងលោកហងជូចធ្វើសេចក្តីរាយការណ៍ស្តីពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មបានអញ្ជើញចុះទៅមើលការងារបង្កើតផលនៅក្នុងស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទសូមអរគុណឯកឧត្តមចក្ររុនរដ្ឋមន្ត្រីក្រសួងកសិកម្មប្រមាញ់និងនេសាទបានមានប្រសាសន៍ប្រាប់ទៅប្រជាកសិករឲ្យធ្វើការផ្លាស់ប្ដូរពីការធ្វើត្រូវតាមប្រព័ន្ធចាក់ឲ្យងាកមកធ្វើតាមបច្ចេកទេសថ្មីចំណាយតិចនិងទទួលបានទិន្នផលខ្ពស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មបានមានប្រសាសន៍ប្រាប់ទៅកសិករបែបនេះនៅក្នុងឱកាសដែលឯកឧត្តមនិងមន្ត្រីជំនាញមួយចំនួនទៀតបានអញ្ជើញចុះពិនិត្យមើលការដាំដុះស្រូវរដូវវស្សារបស់ប្រជាកសិករនៅក្នុងឃុំទួលខ្ពស់ស្រុកទឹកផុសរបស់ខេត្តកំពង់ឆ្នាំងឯកឧត្តមច័ន្ទសរុនបានមានប្រសាសន៍ប្រាប់ទៅកសិករទៀតថាការជ្រើសរើសពូជនិងការប្រើប្រាស់ជីក៏ជាបញ្ហាសំខាន់ផងដែរដោយកសិករត្រូវងាកមកប្រើជីធម្មជាតិជំនួសជីគីមីវិញដែលកសិករអាចរកនិងធ្វើបានដោយខ្លួនឯងដោយមិនចាំបាច់ចំណាយលុយកាក់ក្រៅពីនេះត្រូវជំរុញបន្ថែមទៀតក្នុងការដាំដំណាំរួមផ្សំនិងចិញ្ចឹមសត្វឲ្យបានច្រើនដើម្បីលើកកម្ពស់ជីវភាពរស់នៅឲ្យកាន់តែមានភាពធូរធារលោកងានណានីប្រធានមន្ត្រីកសិកម្មខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍ឲ្យដឹងថាឆ្នាំនេះខេត្តកំពង់ឆ្នាំងមានផែនការធ្វើស្រូវរដូវវស្សាចំនួន 108,550 ហិកតាប៉ុន្តែប្រជាកសិករសម្រាប់ធ្វើបាន 120,191 ហិកតាគឺស្មើនឹង 110 កដោះសញ្ញា 72% នៃផែនការគិតត្រឹមពាក់កណ្ដាលខែកញ្ញានេះប្រជាកសិករនៅទូទាំងខេត្តកំពង់ឆ្នាំងសម្រាប់ប្រមូលផលស្រូវបង្កើតរដូវបានចំនួន 986 ហិកតា
ដោយទទួលបានទិន្នផលជាមធ្យមចំនួន 2828 គីឡូក្រាមក្នុង1ហិកតាខ្ញុំហឹងចូល CNC ធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងបាទអរគុណលោកហងជូចអូហូ background របស់គាត់សុទ្ធតែដើមត្នោតបាទស្អាតណាស់បាទកំពង់ឆ្នាំងបាទមានដើមត្នោតច្រើនហើយក៏បង្ហាញអំពីការខិតខំបង្កបង្កើតផលរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេសបងប្អូនប្រជាកសិករនៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបើយើងមើលទៅទស្សនវិជ្ជាទូទាំងប្រទេសឃើញថាផលផុសព្រោះថាភ្លៀងគ្រប់គ្រាន់ទឹកភ្លៀងគ្រប់គ្រាន់សម្រាប់ឲ្យបងប្អូនប្រជាកសិកររបស់យើងលោកប្រកបរបរទូទានរបស់គាត់គឺការដាំដុះដំណាំស្រូវរបស់ពួកគាត់នេះហើយសង្ឃឹមថាឆ្នាំនេះនឹងបានទិន្នផលច្រើនហើយក៏មួយទៀតនៅឯចំការមួយចំនួនទៀតក៏ប្រឹងប្រែងដើម្បីនឹងដាំដលងខ្លះហ្នឹងក៏ដាំនៅដំណាំពោតផ្សេងដទៃទៀតបាទឃើញថានេះគឺជាការខិតខំដើម្បីនឹងបង្កបង្កើតផលនៅក្នុងគណៈពេលដែលប្រទេសមានសុខសន្តិភាពដូចនេះគឺពិតជានឹងធ្វើឲ្យបងប្អូនប្រជាកសិករក៏ដូចជាអ្នករលទទួលទានខិតខំបង្កបង្កើតផលពីព្រោះថាបើប្រទេសពុំមានសុខសន្តិភាពពុំមានភាពស្ងប់ស្ងាត់ទេគឺភាពក្រីក្រវានឹងតាមមកលងយ៉ាងទៀតបាទហើយបច្ចុប្បន្ននេះបងប្អូនប្រជាពលរដ្ឋរបស់យើងភាគច្រើនគឺគាត់មានឋានៈធូរធារល្អជាងមុនគ្រាន់ថាមិនសម្បូរហូរហៀដោយប្រទេសអាមេរិកនោះទេក៏តែគ្រាន់ថាគាត់រស់នៅបានគាត់មានម៉ូតូជិះគាត់មានកង់ធាក់ដើម្បីនឹងឲ្យកូនគាត់ទៅរៀនហើយក៏ផ្ទះខ្លះហ្នឹងមានដល់ទៅគូយន្តដើម្បីដឹកទំនិញរបស់គាត់ជួស្រែសម្រាប់ពួកគាត់ទៀតផងហើយក៏ការដែលមានអ្នកក្រហ្នឹងក៏យើងទទួលស្គាល់ថាមានអ្នកក្រប៉ុន្តែបើសិនបើអ្នកក្រហ្នឹងខិតខំដូចជាអ្នកដែលគេធូរធារហ្នឹងក៏វាអត់ពិបាកអីទេពីព្រោះថាជីវិតការរស់នៅរបៀបរស់នៅគឺដូចគ្នាទេគ្រាន់តែថាឲ្យយើងខំប្រឹងខ្លួនឯងទាល់តែយើងជួយខ្លួនឯងមុននឹងអ្នកដទៃគេជួយយើងអានេះបងប្អូនដែលគាត់ធូរធារនឹងសុទ្ធតែអញ្ចឹងទៀតសុទ្ធតែអញ្ចឹងបើអ្នកខ្លះបានហើយយកទៅលក់ហើយយកទៅហូបយកទៅផឹកអីប្រើអំពើហិង្សាក្នុងគ្រួសារអីហ្នឹងអាហ្នឹងគឺពិបាកឲ្យទៀតហើយក៏មនុស្សរបៀបហ្នឹងគឺនៅមានហើយក៏អ្នកដែលចង់ក្រហ្នឹងក៏នៅមានពីព្រោះសមត្ថកិច្ចអាជ្ញាធរខំជួយហើយគាត់ថាងាប់ហើយយកមកឲ្យគាត់ធ្វើអញ្ចឹងគាត់រវល់ងាប់ហើយបាទនេះគឺជាសម្ដីដែលយើងបានធ្លាប់ឮនឹងតិចហើយក៏នេះគឺជាឧទាហរណ៍មួយដែលអ្នកដែលក្រគឺពិបាកនឹងជួយប្រសិនបើគាត់មិនជួយក្នុងគាត់មុននោះបាទអរគុណយើងងាកទៅភ្នាក់ងាររបស់យើងមួយទៀតគឺលោកច័ន្ទដារុនធ្វើសេចក្តីរាយការណ៍តាមទូរស័ព្ទពីខេត្តព្រះវិហារអាឡូលោកដារុនបាទសូមគោរពលោកនាយកព្រមទាំងអ្នកកញ្ញាខាងនោះនិងទស្សនិកជនរបស់ CNC ទាំងអស់បាទជំរាបសួរលោកដារុនចា៎អរគុណលោកដារុនបាទយ៉ាងម៉េចទៅអាកាសធាតុនៅខេត្តព្រះវិហារព្រឹកនេះបាទអាកាសធាតុមេឃទទុំទូទាំងតំបន់ព្រះវិហារហើយលោកនាយកគឺថាម៉ោងនេះយើងមើលអត់ឃើញភ្នំទេលោកនាយកគឺថាពពកខ្យល់អាប់សម្បើមណាស់បាទអត់ពីយប់បាញ់ភ្លៀងមួយមេយ៉ាងខ្លាំងនៅភូមិស្អែមលោកនាយកយ៉ាងដាក់មួយមេខ្លាំងតែម្ដងបាទលោកនាយកអោះនិយាយពីនេះវិញពីស្ថានភាពទូទៅនៅតាមបន្ទាត់ព្រំដែនយ៉ាងម៉េចដែរបាទសភាពការតាមបន្ទាត់ព្រំដែនសភាពការល្អទេក៏ប៉ុន្តែនៅច្រកអានសេះគឺថាយោធាថៃបានបិទច្រកអានសេះតាំងពីថ្ងៃទី13រហូតមកដល់ពេលបច្ចុប្បន្នលោកនាយកគឺថាម៉ោងនេះនៅបិទនៅឡើយគឺថាបន្តបើកទេគឺថាខាងភាគីខ្មែរនិងភាគីថៃបានជួបគ្នាពី3លើកហើយដើម្បីជួបដោះស្រាយពីរឿងអានសេះបាទនៅការបិទច្រកនេះគឺថាខាងភាគីថៃគេយល់ឃើញថានៅទល់មុខច្រកយើងកន្លែងតាអូមនោះគឺថាមានជាទាហានខ្មែរយើងមួយនៅហ្នឹងហើយបងប្អូនយោធាយើងបានយកដីមកលុបកន្លែងខ្លះដែលមានផ្លុកជ្រៅលោកយកមានផ្លុកជ្រៅយើងបិទទៅដើម្បីកុំឲ្យទឹកវាដក់មូសឲ្យវាបាក់បើកឡានចេញចូលក៏ប៉ុន្តែភាគីថៃគេបានឃើញហ្នឹងគេក៏មកខាំគាត់ខាងខ្មែរកុំឲ្យលុបដីកុំឲ្យធ្វើអ្វីទាំងអស់ពីព្រោះតំបន់គេយល់ថាជាតំបន់ប្រទេសបន្ទុំបាទហើយនៅពេលដែលយើងបិទហ្នឹងគឺថាយើងក៏បានដើម្បីស្រួលឯកឧត្តមត្រីឯកត្រីដឹកដែលមានជាការសម្បត្តិភូមិទីជំនឿទទួលបន្ទុករហូតដល់អានសេះមុំ3នោះឯកឧត្តមដើម្បីស្រួលពីយ៉ាងណាកុំឲ្យមានបញ្ហាដើម្បីព្រោះប្រទេសយើងក៏កំពុងតែបោះឆ្នោតដែរបាទនៅឱកាសនោះទៅភាគីថៃនោះគេបានមកមើលយើងចាក់ដីហើយគេឲ្យយើងឈូសដីនឹងចេញវិញទាំងអស់លោកយកបាទឲ្យឈូសដីចេញវិញទាំងអស់យ៉ាងតើយូរបាទនេះកំពុងឈូសលោកយកបាទ
แต่ยังชูนั่งเหมือนเนี่ยแต่ชูนำไปกาวบัตรไปเชียร์บอกไทยได้ยังอับสดับไทยได้ลุกยุเป็นไปยืนแต่ยังลุกยังกายนั่งนำไปเพื่อกันไรเรียบเอาสะอาดมาเอาสะอาดเตะบ่าว่าเวียปีบาได้ว่ากอดมันโปรมแต่กอดบะตอนเนี้ยเบาปลายนั่นเอาปากกายแต่เนี้ยพี่โบยังยีขมายเบาปลายที่ไทยกอดสดับกอดไทยคนนี้เองก็ปีคลาสกอดสดับเอาต่างบ้านเพราะนั่นบ่ากอดสดับเอาชูเพราะเราปีขมายเบาปลายจะไทยที่อันนั้นกันนี่ให้บัตรเบามันเต้าเตะพี่โบตอนสู้ก็เตี้ยนะแต่เมานั่งไทยมวยเสียมบ่าเสียมตอนยีเสียมบอกปลายตัวเสียมบอกไทยบอกปลายตัวไทยบ่าอันนี้ดำไปกับเอาเวียกับฮาโยจะล้อมครีเตียนนะบ่าอะไรนั่นยังโยเทียไทยคือดำบอลทั้งสี่ชุดไฟกันน่ะโชว์ชื่อน่ะน้องตอนหลังการเนี่ยแต่จริงตรงไหนก่อนโยปารามาเยอะมวยเยอะนั่นไงดอลไทยเนวเตดอลเมียนปัญหาโยเสียมหมอบ่าโยเสียมหมอบ่าโดยเสียมหมอบ่าขึ้นจะพูดเรื่องรัฐบาลไปชื้อบางยุนการโดยนี่แหละโดยเจียดังที่ไหนบ่าแต่โยอัดบานน่ะรูปเพียบบอกขังไปใจได้ยังเยิมตอนบานน่ะโอเคจำบารูปเพียบจำรีการไม่เตียนนะลุดรนะขึ้นจุนโปลุดรบ่าขึ้นบ่าจุนโปบ่านี่จีสรีการบอกเนี่ยยืดปีขาดเปรี้ยวิฮีภาษาเปียกเต้าละอเตอเมียนไอพลายเตได้ไล่ในจรอ่านแต่มีปัญหาปฏิบัติตรงนี้จะมวยนั้นค้างเห็นเสียมมันติดโดยสาธายังจัดได้ในน้องได้ตึกได้บ่อยืงกวาดนกบัดจรอมาบัดจรออะไรก็กำปุงจะจอจากนี่บ่าขึ้นยืงเงี้ยเต้าเนี่ยเงี้ยบ่อยืงได้กำปุงทัดในวิเมียนรถสเปียคือโลกอุปสิตบ่าโลกอุปสิตฟิสกรีกาปีสถานเพียบในมุกรถสเปียจีดบ่าฮัลโหลโลกอุปสิตบัดส้มจุ่มริบตัวลงนิยุขยันธนาพร้อมแจงส้มกรุบตัววิจมหนึ่งออกบันขึ้นโลกอุปสิตแล้วนั่งโลกอุปสิตกำปุงทัดในมุกรถสเปียจีดอย่างนะบ้านไอ้ที่จุ่มบ้านกำปงแต่สถานในขนมอากีในวิเมียนรถเพียแต่มันต้องโจดเอาขนมอากีหายอย่างนั้นบ่าลนอยู่บ่ายังไม่ได้สถานเพียบในตีนุยังไม่ได้ปรึกนี่สถานเพียบในตีนี้ไอ้เลยนี่คือกรมเนี่ยซาปอร์มีนจีนหนึ่งอันไรจีนจิตชาเนี่ยกำปงแต่เตรียมดำไปรับเยรูปเพียบในการเชิญมาดอระบบในโจนแซนได้ประพบปอมีการสื่อการทางสำนักหนึ่งอันหนึ่งเชิญมาดอในเวลามองปรำบุญปรึกไงนี่วันใต้ตัวอย่างนั้นกับđó mìnhมีการอ่างจิตเลยการนามวยถัดตาสำนักเชิญมาวิเมียนรสพีชุบจมวยนั่งมุนไตรทางน้าทางปะตุคือก็อย่างน้าไอ้จมนุบนู้นเลยมันชุบจำนวนประมาณนี้พอมันตอนมีการอ่างเลยการนามวยได้วันใต้กรอนแต่ท่านั่งเชิญมาการวิเมียนรสพีเป็นไอ้จิตนี่จังค้างเพียกีคณะปะจีจนกรรมจีแต่เมียนสำนักแก่มหาสนาประเดี๋ยวโจลูกยึดบ้านตัวปอนเมียนหายถ้าลูกหนึ่งเจยมาวิเมียนรอดเพียนะบ้านเราอยู่บ้านโดยไล่ค้างหมักเพียกีมาค้างเตี้ยคือค้างคณะปะสังกัดจีนเอาตอนบ้านตัวปอนเมียนไว้เตนในสกัดเชิงจังไงในกันไล่วิเมียนรอดเพียนี่คือมันตอนสังเกตเคยมีวัดเมียนระบอบมนตรีทางคณะปะสังกัดจีนในลายเต้มันใต้ตามประพบระบอบเนี่ยซาปอมีนเยอะนะเชี่ยมจิกกายระประพบคือมวยจุ่มนุ่นอ่างทาหนังเมียนวัดเมียนระบอบทางมนตรีคณะปะสังกัดจีนของได้บรรทัดมันตอนประกอบชาตามนตรีนามวยหรือก็จุ่มนุ่นประมาณรูปได้หนึ่งมกกันวิเมียนสังเกตนี้แต่ไม่จูบจุ่มมวยสมัยจะจูนใช้หรือก็เหมือนเมียนจุ่มนุ่มหรือก็อย่างนั้นนู้เยอะเหมือนตอนตั้งฉบับในลายเต้บรรทัดเอาไว้ได้ฉบับเจ๊ใส่ในเป็นนี่คือทางสมัยนั่งเฉยมาดาวในเป็นบรรทัดติดนี่ลงในโยบันบ่าจีทอมดาประสันบ่าจุ่มนวบเพื่อเอาวิบานจุกเจยดับใบดำนอโรดดำนอสลายบ้านวิตัวแต่เอามีสมาร์ทเนี่ยเพียกีสังค้างโจรวมอย่างนั้นมิ้งประสันบ่าสมเด็จดิจูลูกเชิญวิตัวแต่ลูกซอมเรียงสีเชิญได้นึกบ้านเวียบาลันเนี่ยบ้านเวียอาจะเจยเนี่ยบ้านประสันบ้านสมเด็จลงเชิญให้ก็เนี่ยเซนเชิญเมาส์ข้างคณะป้าสังกัดเชียดนึกประหารจีมันอาประชุมคดีบาลเตี้ยนั่งเวียจีเรื่องธรรมดากำแต่ขนมยังมือเคยท้ากาเล็บบ้องก็โดยจีกาโรหนึ่งจังบานหนึ่งกาประชุมดับใบหนึ่งโรดำนักสลายจุนเจียมีแต่พุ่มคือคางหนักปัจจิจวนได้มีสำหรับดิจูลูกบ้านเตรียมครูรุจิสลายหายโดยเนี่ยซาปอร์เมียนบ้านจุ่มเรียบจูนจังนั่นลูกเสร็จนะบ้านโน่นอยู่บ้านเพลียงเต้นตีนุในตีนี้กาปีเวลีมาใบจิตปรำปีเที่ยงเมียนเพลียงมันแต่เลยนี่แรงแต่ให้เมย์ตุ้มไอ้จมูกนี่ได้กาเดชา
សន្តិសុខនៅទីនេះគឺមានការរឹតបន្តឹងបន្តិចនៅក្នុងវិមានរដ្ឋសភានេះដោយសារតែថ្ងៃនេះមានជំនួបអាចនឹងមានជំនួបត្រូវធ្វើឡើងមានបាទលោកនាយកបាទអ្នកសារព័ត៌មានអន្តរជាតិច្រើនដែរទេចាអាឡូលោកពិសិដ្ឋចាអាឡូបាទអាឡូបានលោកនាយកបាទកញ្ញាឋានាសួរថាតើមានអ្នកសារព័ត៌មានបរទេសច្រើនទេនៅទីនេះគឺមានអ្នកសារព័ត៌មានទាំងនៅក្នុងស្រុកនិងបរទេសបានន័យថាគាត់ជាជនជាតិខ្មែរប៉ុន្តែគាត់ធ្វើការឲ្យខាង wire service មានដូចជា AP Reuters មាន AFP អីនៅទីនេះមានវត្តមានហើយដែលឡែកបើនិយាយពីសារព័ត៌មានក្នុងស្រុកវិញគឺមានទូរទស្សន៍វិទ្យុនិងកាសែតស្ទើរតែទាំងអស់ហើយដែលមានវត្តមាននៅទីនេះលោកនាយកគ្រាន់តែកាមេរ៉ាលើកឡើងជ្រងច្រាងមើលទៅសុទ្ធតែកាមេរ៉ាទាំងអស់បាទអូខេអរគុណមានព័ត៌មានបន្ថែមលោកពិសិដ្ឋអាចធ្វើសេចក្តីរាយការណ៍ចូលកម្មវិធីរបស់យើងក៏ដូចជាកម្មវិធីព័ត៌មានរបស់សភាអ៊ីនធឺណិតក៏ដូចជាព័ត៌មានរបស់ CNC របស់យើងជាបន្តណាលោកពិសិដ្ឋណាអរគុណបាទជូនពរលោកពិសិដ្ឋបាទសូមជម្រាបលាលោកនាយកសូមគោរពលាទស្សនិកជនបាទអរគុណបាទអស់យើងងាកទៅភ្នាក់ងាររបស់យើងមួយទៀតគឺលោកឈឹងច័ន្ទថារ៉ាន់ដែលលោកឈឹងច័ន្ទថារ៉ាន់នឹងធ្វើសេចក្តីរាយការណ៍ពីទីលានប្រជាធិបតេយ្យដើម្បីឲ្យដឹងពីស្ថានភាពនៅទីនោះគឺថាឮថាខាងគណៈបក្សសង្គ្រោះជាតិគេនឹងបន្តនៅការធ្វើមហាបាតកម្មរបស់គេជាបន្តទៅទៀតហើយក្នុងនោះតើមានសកម្មភាពយ៉ាងដូចម្តេចស្ថានភាពយ៉ាងដូចម្តេចនៅឯទីលានប្រជាធិបតេយ្យជួបជាមួយលោកថារ៉ាន់អាឡូលោកថារ៉ាន់អាឡូជំរាបសួរលោកកេនយុបាទអរគុណលោកថារ៉ាន់បាទយ៉ាងម៉េចទៅនៅទីលានប្រជាធិបតេយ្យហ្នឹងភ្លៀងទេនៅហ្នឹងអាកាសធាតុយ៉ាងម៉េចដែរអាកាសធាតុនៅទីនោះគឺសស្ទុំដោយសារតែយប់មិញគឺភ្លៀងនោះហើយមួយស្មាននេះដល់ម្ដងពេលនេះគឺអស់មានភ្លៀងទៀតហើយស្ថានភាពទូទៅគឺឃើញថាបាតកោដែលគាត់ដេកចាំបោះតង់ដេកចាំយប់មិញនេះគឺគាត់នៅប្រមាណនៅប៉ុណ្ណឹងដដែលទេចំនួនគាត់ប្រមាណជា3ទៅ400នាក់ហើយចំនួនបាតកោដែលមកនោះគឺមិនទាន់ឃើញមកទេដោយសារតែយើងឃើញថាអ្នកដែលនៅទីនោះអ្នកដែលនៅទីលានជើងដៃនេះគឺសុទ្ធតែជាអ្នកដែលដេកចាំនៅយប់មិញតែប៉ុណ្ណោះបាទនិយាយទៅការប្រជុំគ្នាពីម្សិលមិញយើងនៅមើលឃើញថាមិនទាន់ឯកភាពគ្នានៅឡើយទេរីឯគណៈបក្សសង្គ្រោះជាតិក៏មិនទាន់សម្រេចថានឹងប្រឈប់ឬក៏យ៉ាងដូចម្តេចតើមានដឹងទេថាគេនឹងធ្វើឬក៏គេមិនធ្វើមហាបាតកម្មបាទបើតាមអ្វីដែលខ្ញុំបានសួរក្រុមបាតកោដែលនៅទីនោះគឺគាត់ថាធ្វើព្រោះទីចិត្តគ្នាគាត់នឹងធ្វើដំណើរមកជាបន្តហើយខ្ញុំសួរគាត់ថាចុះបើសាលារាជធានីភ្នំពេញមិនអនុញ្ញាតផងហើយតែគាត់សួរគាត់ថាគាត់នៅតែធ្វើទោះបីមិនមានការអនុញ្ញាតក៏ដោយបាទចាលោកថារ៉ាន់ស្ថានភាពនាពេលឥឡូវនេះយ៉ាងដូចម្តេចហើយនៅក្នុងនោះបាតកោដែលមានវត្តមាននៅឯទីលានប្រជាធិបតេយ្យផ្ទាល់តែម្ដងកំពុងតែធ្វើអ្វីខ្លះដែរចាចង់ឲ្យលោកថារ៉ាន់រៀបរាប់ជូនទស្សនិកជនយើងអំពីសកម្មភាពរបស់គាត់ទាំងអស់គ្នាបន្តិចមកចាបាទនៅស្ថានភាពនៅពេលនេះតែម្ដងគឺពួកគាត់កំពុងតែមានតែខ្លះគឺតែគាត់បានជំនុំគ្នាហើយនៅក្នុងក្រោមតង់របស់ពួកគាត់នីមួយហើយអ្វីដែលគាត់នោះគឺយើងមិនទាន់ឃើញថាអ្នកដែលធ្វើដំណើរមកចូលរួមគឺមិនទាន់មាននៅឡើយទេស្មាននេះយើងឃើញថាគឺពួកគាត់សុទ្ធតែនៅទីនេះអ្នកខ្លះទៅគឺគាត់ទន្តែទទួលទានបាយតែប៉ុណ្ណោះបាទអូគាត់ទៅទទួលទានបាយហើយគាត់មានឆ្នាំងបាយមានអីរបស់គាត់នៅកន្លែងបាតកម្មហ្នឹងកន្លែងតង់ហ្នឹងអញ្ចឹងណាបាទខ្ញុំអត់បញ្ហានេះគឺឲ្យមកបាយជាមិនមានទេលោកនាយកព្រោះដោយសារតែយើងឃើញថាបាយគាត់ហ្នឹងគឺជាបាយប្រភេទបាយកញ្ចប់ដូច្នេះគឺថាបាយដែលគាត់ទិញមកពីខាងក្រៅបាទហើយចំពោះបញ្ហាសន្តិសុខវិញយើងឃើញថាកម្លាំងសន្តិសុខយើងគឺគាត់ប្រចាំការមកយកតភ្លឺរហូតដល់ស្មាននេះគឺមានគាត់នៅតែដាក់ដើម្បីការពារក្រែងមានអសន្តិសុខឬក៏អសន្តិភាពណាមួយបាទចាបញ្ហាបរិស្ថានបញ្ហាបង្គន់អនាម័យយ៉ាងដូចម្តេចដែរនៅត្រង់ចំណុចនោះលោកថារ៉ាន់ចាបាទបើយើងឃើញថាសម្រាមយើងឃើញថាសម្រាមវាមានពីវាពីការនៅជុំវិញនឹងតែម្ដងយើងមិនដឹងថាតើគាត់នឹងធ្វើការប្រមូលឬក៏យ៉ាងម៉េចទេយើងបញ្ហានេះគឺខ្ញុំមិនទាន់បានឃើញព្រោះខ្ញុំជិះមកជុំទីនោះអំបញ្ញគឺយើងឃើញថាសម្រាមនឹងវាពីការលើទីនោះបាទនឹងសម្រាមត្រូវដាក់ធុងសម្រាមណាបាទសម្រាមត្រូវដាក់ធុងសម្រាមបាទអរគុណលោកតារ៉ាន់ដែលបានផ្ដល់នៅព័ត៌មានបឋមអំពីការធ្វើបាតកម្មឬក៏មិនធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិនៅឯទីលានប្រជាធិបតេយ្យបាទតាមអ្វីដែលខាងរាជធានីភ្នំពេញបានជូនដំណឹងគឺមិនឲ្យធ្វើទេថ្ងៃនេះហើយបើថាគាត់នៅតែចេះធ្វើគឺមានន័យថាគាត់រំលោភច្បាប់ហើយអរគុណលោកតារ៉ាន់ដែលបានផ្ដល់ព័ត៌មាននេះបាទជូនពរលោកតារ៉ាន់បាទ
យើងសូមអនុញ្ញាតសម្រាប់ក្នុងវគ្គនេះត្រឹមប៉ុណ្ណេះសិនបាទទីទៀតយើងជួបគ្នាក្នុងវគ្គថៃទៀតយើងជាបង